ហូមកផ្ទះទៀតហើយថ្ងៃទី11ខែ11 2025ស្អាតទេពុកម៉ែបងប្អូនស្រស់ស្រាយចាផ្កាល្អណាស់មកម្ដងផ្កាច្រើនមកម្ដងទៀតផ្កាកាន់តែច្រើនទៀតស្អាតមែនទែនអូយមានអីទៅណាទេគ្មានអីដើរទៅឆ្ងាយឆ្ងាយអីទេចាកំពង់ធំយើងហ្នឹងឯងចិត្តចិត្តចាមានតែមកផ្ទះទេទី1យើងថវិកាអស់តិចតួចអញ្ចឹងទី2កន្លែងនិយាយថាមានក្តីសុខអញ្ចឹងទៅយើងមកទេ តិចតួចតែសុបាយតែទៅយើងអត់មានកន្លែងណាត្រូវទៅទៀតទេចា យើងមានកន្លែងហ្នឹងចាធ្វើអីកន្លែងហ្នឹងពេលមកហើយយើងរស់រាយរាក់ទាក់យើងរីករាយហើយបានមកយាយគាត់សប្បាយចិត្តដែរអញ្ចឹងហើយមកទៅផ្ទះទៅអញ្ចឹងបន្លែថ្ងៃហ្នឹងបានតម្លៃច្រើនហ្នឹងឯហ្នឹងថ្ងៃល្អខែល្អអញ្ចឹងឲ្យមកយាយអាយុវែងអញ្ចឹងត្រូវមកលេងគាត់ចាអូយសត្វតតឡាចបេះមិញឡើង4 5ផ្លែទុកស្អែកយកទៅវិញអញ្ចឹងណាចាអរគុណជម្រាបលាចា។